កងទ័ពមកខៀវកម្ពុជាចំនួន244នាក់ត្រូវបានបញ្ជូនទៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលដើម្បីបំពេញបេសកកម្មថែរក្សាសន្តិភាពអង្គការសហប្រជាជាតិការចេញដំណើរនៅថ្ងៃទី4កក្កដាឆ្នាំ2024បានអញ្ជើញចូលរួមដោយលោកឧបនាយករដ្ឋមន្ត្រីសុកចន្ទាសុភីដែលជាប្រធានគណៈកម្មាធិការជាតិសម្របសម្រួលការបញ្ជូនកងកម្លាំងរក្សាសន្តិភាពអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកម្លាំងរក្សាសន្តិភាពនាយឧត្តមសេនីយ៍សែមសុវណ្ណីបានថ្លែងក្នុងពិធីជូនដំណើរថានៅក្នុងរយៈពេល18ឆ្នាំកន្លងមកនេះកម្ពុជាបានបញ្ជូនកងកម្លាំងសរុបប្រមាណ 9,570 នាក់ទៅបំពេញបេសកកម្មថែរក្សាសន្តិភាពអង្គការសហប្រជាជាតិចំនួន12បេសកកម្មនៅតាមបណ្ដាចំនួន10ប្រទេសរួមមានសាធារណរដ្ឋស៊ូដង់ស៊ូដង់ខាងត្បូងឆាតលីបង់សៃប្រសសេរីអាហ្វ្រិកកណ្ដាលម៉ាលីយេម៉ែននិងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោ